យោសួស្ដីអ្នកនរគ្នា Welcome back មកកាន់វីដេអូថ្មីអតតសម្រេចខ្ញុំតាប់តមកពីសៀមរាបអ្នកនរគ្នាអញ្ចឹងយេសអឺថ្ងៃនេះគឺខ្ញុំរឹករីមែនតើខ្ញុំទទួលបានដំណឹងថា Facebook អាចធ្វើការអាចឲ្យយើងធ្វើការ confirm ជាមួយនឹងតាក់ញៀនបានរបស់យើងជាសញ្ជាតិកម្ពុជាបានហើយនេះគឺវាពាក់ព័ន្ធជាមួយនឹងការ running ទៅលើ ad បានឲ្យកាអេប្រタイជាពិសេសបងប្អូនដែលកំពុងតែ boost ជាមួយនឹង Facebook អីចឹងណាវាមានប្រច័លច្រើនសម្រាប់ឲ្យ ad របស់យើងវារៀងរឹក น้องមានប្រយោជន៍ច្រើនទៀតដែលខ្ញុំនឹងជម្រាបពេលក្រោយទៀតហើយតំណែងនេះគឺខ្ញុំទទួលបានមកពីបងប្លែកដែលគាត់ប្រាប់ខ្ញុំគាត់គឺជាអ្នកជំនាញដែលខាងឯបដ្ឋាយមួយនៅលើ Facebook ដែរចូលយើងខ្ញុំប្រាប់ខ្ញុំនឹងប្រាប់លោកពីរបៀបនៅក្នុងការ confirm អឺនេះគឺជា account uh, របស់យើងដែលខ្ញុំ mong ប្រាប់នៅលទូរស័ព្ទដៃ mong គឺងាយស្រួលខ្ញុំអត់មានពេលនៅក្នុងការរៀបជួនអ្នកទាំងអស់គ្នាគ្រាន់តែខ្ញុំអាចប្រាប់ថាការ confirm <laughs> ជាមួយនឹងតន្យានបានមកយើងវាមានប្រយោជន៍ជួយដល់ account របស់យើងជាពិសេសតាក់ទងជាមួយនឹងការ boost ទៅលើ Facebook អីចឹងទៅបន្ទាប់ពីញ៉ៅបានដឹងថា Facebook បាន cooperate ជាមួយនឹងក្រុមហ៊ុនរបស់យើងនៅក្នុងការបងពុន10%ជូនទៅរដ្ឋថៃរបស់យើងចឹងនៅពេលដែលយើង boost ឬមកពេលដែលយើង chew ឲ្យពី Facebook ក៏យើងទទួលបានបងពុន10%បានថែមហើយស្វាយបានជាគេ include ខ្មាយយើងអាចធ្វើការ confirm ជាមួយនឹងតន្យាន បានបានដោយពីមុនគឺអត់មានកម្មវិធីរបស់យើងឥឡូវមានអញ្ចឹងរបៀបនៅក្នុងការ confirm មកឲ្យខាតពេលយូរខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នា so យល់អ្នកអរគាត់តែយើងចុចទៅលើ profile របស់យើងនៅខាងស្ដាំដៃហ្នឹងយើងអោះមកក្រោមមកបន្ទាប់នេះដល់នេះយើងចុចចម្លាញ់ទៅលើ setting and privacy ហើយយើងចុចពាក setting yeah មានឡើងឃើញពាកថា personal information ចុចលើហ្នឹងមកយើងចុចចម្លាញ់ confirm uh, sorry គឺ identity confirmation yeah ជិត lain ណាមនរអើយខ្ញុំឆ្លប់បានរហូតបាទសាតែឆ្លប់បាននេះខ្ញុំឆ្លប់បាន request នៅក្នុង United State ម្ដងយា so ឥឡូវយើងអាច confirm fully ជ <laughs> uh, ាមួយនឹងកម្ពុជារបស់យើងយើងអាច confirm បានចាំ plate ខ្ញុំទៅយកតញ្ញាណបានមកសិនអ្នកនរអើយចាំខ្ញុំចង់បញ្ជាក់បន្តិចអ្នកនរអើយអ្នកនរតើគាត់ចង់ confirm ជាមួយនឹងតញ្ញាណបានហ្នឹងអ្នកនរអើយត្រូវតែមានអាយុចាប់ពី18ឡើងទៅទី1ទី2 account អ្នកនរអើយត្រូវតែដាក់ជាមួយនឹងឈ្មោះប៉ ញឹមតែបច្ចេកអ្នកអនថាព្យាយាមដាក់ទៅលើ account Facebook របស់យើងជាមួយនឹងឈ្មោះប៉ុតដើម្បីងាយស្រួលនៅក្នុងការ running ad វាមួយក៏ធ្វើឲ្យវាត្រូវតាម policy របស់ក្រុមហ៊ុនដាក់ឈ្មោះផ្សេងផ្សេងវាប្រហែលនៅក្នុងការ confirm បើអ្នកណានេះអត់ចង់បាត់បង់ account ទេក្រុមហ៊ុនបាក់ឈ្មោះ fake ពីព្រោះគេអាច detect ត្រូវការយើង confirm ទៅពេលដែលយើង upload តាញបានចូលទៅ អឺវាខុសនេះក៏គេប្រវត្តិក្នុងការឲ្យ account របស់មកវិញយ៉ាងដែរនេះជាមូលហេតុដែលយើងតៃចុះប្រទេសច្រើនណាស់ខ្ញុំជឿណាស់បាត់ណាស់គាត់ប្រកាសជានេះគាត់ចុះប្រទេសច្រើនឯងអញ្ចឹងយើងឲ្យខ្ញុំបាក់ទូរស័ព្ទរបស់វាអីទេដាក់ឈ្មោះយើងបាត់យើងលេងទៀតយើងស្រួលយើងបានយូរផងដែរហើយបើណាស់គាត់ថាអូខេយើងខ្ញុំត្រូវការ account នេះខ្ញុំគាត់ថាលេងយូរໄວទេអឺអាស្វៃ defend the លោកអ្នកទាំងអស់គ្នាចូលយើងគ្រាន់តែចុចពាក្យទៅលើ confirm your identity សង្រ្គាមគឺគេកន្លែងឲ្យយើងប្រតិភិដ្ឋលើ account គេ confirm នេះត្រូវគេ account របស់នេះបាក់មុខនេះ two factor ទៀតអញ្ចឹងអ្នកដែលអត់ទាន់ចេះបាក់មុខនេះ two factor អាចទៅមើលវីដេអូខ្ញុំមុនមុនបានពីលវិនំការការពី account នេះកុំឲ្យមានគេ hack មានអីចឹងណាយើងចឹងចុចខាងលើមក running ad របស់ social issues អីយ៉ាងនេះទៅចូលយើយើងចុចកន្លែង running ad មកបន្តយើគេឲ្យយើង select country ត្រូវយាពីមុនអត់ទាន់មានខ្មែរយើងទេតំតែមានហើយទេអញ្ចឹងយើង select Cambodia មកគេឃើញគេដាក់កន្លែងមុខនេះ two factor on ឲ្យយើង secure សិនយើង select Cambodia បន្តមកយើងជជែកពាក្យថា noch យើងជជែកពាក្យថា yes គេសួរថាយើងប៉ិតប្រកាសថាយើងចង់ confirm អញ្ចឹងខ្ញុំបាក់ឲ្យខ្ញុំអាប់ឡូត ID របស់ខ្ញុំជជែកមកយកគេនឹងសួរយើងនេះណាស់ចង់អាប់ឡូតជាលក្ខណៈអីគេ passport អឺប័ណ្ណបាបោឬមកកអតញ្ញាណប័ណ្ណរបស់យើងខ្ញុំចង់ confirm ជាមួយតញ្ញាណប័ណ្ណរបស់ខ្ញុំចឹងយើងយក national identity card ជជែកមកខ្ញុំបញ្ជាក់ប្រាប់នរអំនេះបន្តិចថា sorry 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 នៅផ្ទៃខាងក្រោយរបស់យើងជាយឹម for match ឲ្យវា clear background ដូចជាខ្មៅសលឿងអញ្ចឹងកុំឲ្យវាញ៉ៃញ៉ៃស្មុគស្មាញអញ្ចឹងអញ្ចឹងយើងដាក់ clear មកហើយយើងខ្លួនអាតញ្ញាណប័ណ្ណយើងចូលមកត្រូវមក frame របស់វាមកពេលដែលវា confirm បានវា scanning ឲ្យនិយាយឲ្យខ្ញុំគិតថាប៉ុណ្ណឹងគឺទទួលបានយើង submit អញ្ចឹងវានឹងធ្វើការ submit ទៅហើយអឺ1អនសម្រាប់ running ad ហ្នឹងគឺយើងអាច confirm បាន account យើង2ឬមក3ក៏បានដែរបងប្អូនព្រោះតញ្ញាណប័ណ្ណតែមួយប៉ុន្តែ account យើងត្រូវតែដាក់ឈ្មោះប៉ុតហើយ set up អីកូកកោការរបស់ Facebook ជាភាសាគឺមុខនេះ2 factor គឺវាទៀមទៀាអញ្ចឹងការ confirmation ទៅលើអាហ្នឹងគឺវាអត់ប្រាប់ទេហើយគេនឹង review យើងនៅក្នុង48ម៉ោងហ្នឹងតាមពិតគឺលឿនទេគេចាប់ដល់ review យើងឃើញអត់អញ្ចឹងនៅពេលដែលយើងកាលណាដែលយើង confirm ហ្នឹងទៅ វាមានថាប្រយោជន៍នៅក្នុងការសម្រាប់ boost ទៅលើ Facebook សម្រាប់ ad ជាប្រភេទអ្នកដែលគាត់ running ad អីហ្នឹងគឺចាំបាច់ត្រូវតែ confirm អាហ្នឹងមួយគឺវាធ្វើឲ្យកាយរបស់យើងវាមានវាមានអត្តពលជាមុនហើយវាឆាក់នៅក្នុងការ review អញ្ចឹងទៅដូចថាវាជា real account របស់យើងដែលយើងអាចធ្វើការ confirm ជាមួយនឹង ID របស់យើងញោមមាននេជ្រុងទាំងអស់នេះសម្រាប់ថាប្រយោជន៍នៅក្នុងការដាក់ជាមួយនឹង ID ហ្នឹងខ្ញុំនឹងព្យាយាម explain បន្ថែមនេះជាពិសេស supporter របស់ខ្ញុំតានេះខ្ញុំគិតថាអ្នកគួរតែ ចាំតែជូនបងប្អូនទាំងអស់នេះខ្ញុំចង់គិតយកមកចាំបាច់ត្រូវអាប់ឡូតចូលកន្លែងសផត thôi តែបងប្អូនចង់ចង់សផតខ្ញុំអាចធ្វើការខ្លះជាសផតចូលខ្ញុំមក real 99ក្នុងមួយខែដែលខ្ញុំបានធ្វើវីដេអូ exclusive ជាជឿន yeah so វាគឺជាការសម្ដែងចិត្តបងទាំងអស់គ្នាញោមបានទៅទៀមទីអីព័ត៌មាន real 99ខ្ញុំយកមកសម្រាប់ធ្វើ event ក៏ដូចជា chat ទីផ្សេងអ្វីដែលខ្ញុំមានចំណងចង់ធ្វើគឺគ្រាន់ចង់ចែកម្លែកទីกันទាំងអស់គ្នា yeah anyway ខ្ញុំឆ្លត់អត់ទៅកាន់បងប្លែកផងដែរគាត់មានឈ្មោះទៅបងប្លែកតែគាត់ឈ្មោះប៉ុតរបស់ គឺជំន្នាក់ដែលគាត់មានបបិសតច្រើនទៅលើតែកតាន់ជំនំនឹងការបោះទៅលើអេបថៃឬអីហ្នឹងជាប្រកាងគាត់គឺលើហ្នឹងស្រាប់អញ្ចឹងខ្ញុំក៏ទទួលបានតំណែងប្របតបពីឃើញគាត់អឺបានប្រាប់ខ្ញុំដែរចឹងខ្ញុំក៏បានចែកមតិជូនអ្នកទាំងអស់នេះ Anyway អរគុណណាសម្រាប់ការតាមមើលទស្សនានៅវីដេអូមួយនេះយានជួគគ្នានៅក្នុងវីដេអូបន្ទាប់ទៀតបាយបាយ